สุนันตุพรมโตเทวสังคายโยฟังราเทพราเจ้าอันฮักษาอยู่เฝ้าหยั่งบองเอิญสังหานาบองเอิญสังหานาบองเอิญสังหานาអាសានបានស្អីពីមិត្តលាក់មុខឯងនឹងថ្ងៃនេះខ្ញុំនឹងចង់បោះឲ្យឯងសាន់សាន់មែនទេមិនកើតឯនឹងមកដូចឃើញខ្មោចអូជូជីណាមិនតែខ្លួនដូចខ្មោចអញ្ចឹងដាក់យើងមកដៃហើយហេតុអីមិនសុំតោះយើងអញ្ចឹងឯងតើបានកម្របផ្កាមកពីណាបងវ៉ាន់មិនខ្វល់ថាបងទៅយកមកពីណាទេតែត្រូវយកកម្របផ្កាឲ្យខ្ញុំយល់ទេតែយកកម្របផ្កាមកពីណាណាគឺយកមកពីពុទ្ធួយបាត់តណាហើយឬមួយក៏ជាប្រភពដែលមើលមិនឃើញហ៎បាត់ព្រឿធ្វើអីបើកឲ្យបងប្អូនអ្នករបាំនោះណែវ៉ាន់មិនក៏ចិត្តអាក្រក់ម្ល៉េះហើយនឹងជួបអ្នករបាំពេលយប់ក្នុងអាគារបែបនេះដល់បាននេះធ្វើម៉េចទេជន់ទីប្រមាណយើងគួរបងសួងសុំសេចក្តីសុខទៅសុំអ្នកណាតានាងម្ចាស់គេនិយាយតគ្នាថារាប់រយឆ្នាំមុនតានាងម្ចាស់ចាប់ចិត្តស្រឡាញ់អ្នកបំរើម្នាក់ពេលដែលលោកម្ចាស់ដឹងក៏ចាប់ខ្លួនទៅពីអ្នកទៅកាត់កហើយអ្នកដែលមិនមែនជាគូស្នេហ៍នឹងគ្នាហើយក៏មិនបានស្រឡាញ់ទីកន្លែងនេះមានម្នាក់នៅត្រូវស្លាប់ដោយសារតែហាមថាបានអ្នកនាងម្ចាស់ដឹងថាយើងកុហកសុំថាហើយមិនក៏ធន់មកលើ